បាទសូមគោរពនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលោកយកនូវអត្ថបទព្រមានថ្មីមួយទៀតឲ្យដែលមានចំណងជើងថាអស់ចាស់ខ្លាំងណាស់ទីបំផុតរូបសម្ណែព្រះថោងនឹងនៀកបានដំឡើងរុយរាល់ជាស្ថានភាពហើយ ជាការប៉ុន្តែជាជាថាប្រិមិតពិតជាបានជ្រៀបរៀមមកហើយពីរូបសំណាក់ព្រះថោងនឹងនេះដែលត្រូវបានរៀបចំដាក់គង់នៅលើបល្ល័ងក្នុងទឹកដីក្រុងព្រះសីហនុទទួលបានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលខ្លាំងពីសំណាក់មហាជនជាតិទាំងអន្តរជាតិសរសើរមិនដាច់ពីមាត់ឡើយនៅស្នាដៃដ៏ល្អឯករបស់កូនខ្មែរ យានជំនិះក្រោយមានការដំឡើងប៉ុម្មាថ្ងៃនៅទីបញ្ផតនៅថ្ងៃទី13ខែមេសាឆ្នាំ2022នេះក្រុមសំណាក់ព្រះថោងនាងនៀកត្រូវបានដំឡើងរុចរាល់ជាស្ថានភាពហើយដោយក្រុមនោះលោកជំទាវភរិយាឯកឧត្តមគួចចម្រើនបានមានប្រសាសន៍បែបនេះថា រូបថតម៉ោង27ភ្លឺថ្ងៃ13 0422គូបញ្ជាក់ថារូបសំណាក់ព្រះថោងនេះគឺជារូបបដិមាស្ពាន់ធំជាងគេនៅព្រិជិនាចកកម្ពុជាដែលសាងពីស្ពាន់មានទម្ងន់សរុប60តោនគំពស់2ព្រះបាតដល់កំពូលមកត21ម៉ែត្រតំកល់នៅលើបល្ល័ងគំពស់6ក្បៀស34ម៉ែត្រឆបង្ហាញខ្លួនដល់ស្កឹមស្កៃនៅចំកណ្ដាលរងមូលព្រះថោងនេះនេះ ដោយអង្កត់ផ្ចិត99ម៉ែត្រដោយបាយព្រះភ័ក្តស្ពោតទៅសមុទ្ររៀមត្រង់ដំណារយាងទៅជួបព្រះមេដាបៃតានៅឋានភិជុងនេះជានិមិត្តរូបនៃការក ாக்க ទឹកដីវប្បធម៌អរិយធម៌ប្របីនៃទំលៀមទំលបខ្មែរសម្រាប់វត្តបតនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា